រឿងសំខាន់មួយទៀតពេលដែលរៀបការហើយនៅជាមួយគ្នាហ្នឹងគឺពេលវេលាប្តីប្រពន្ធហ្នឹងគឺគួរតែរីករាយគួររំភើបគួរតែបង្កើតបរិយាកាសបង្កើតអនុស្សាវរីយ៍ល្អជាមួយគ្នាឲ្យច្រើនជាជាងការដែលយើងចាំតែមើលបំណាំគេហើយយកអាចំណុចខុសហ្នឹងមកកត់ត្រាទុកហើយយើងចាំតែវាយវាយប្រហារទៅវិញហើយការរស់នៅជាមួយគ្នាជាប្តីប្រពន្ធគឺយើងត្រូវចេះដឹងថាប្តីប្រកែអីប្រពន្ធប្រកែអីហើយបើយកចំណុចប្រកែទាំងអស់គ្នានឹងបូកបញ្ចូលគ្នាតើវាចេញអីណាដោយប្តីបូកប្រពន្ធចេញកូនអញ្ចឹងវាចេញខុសពីប្តីខុសពីប្រពន្ធមិនអញ្ចឹងអញ្ចឹងបើយកចំណុចល្អរបស់ប្តីយកចំណុចល្អរបស់ប្រពន្ធហើយយកមកបូកបញ្ចូលគ្នាតើវាមិនចេញផលច្រើននៅក្នុងគ្រួសារទេបាទដូចខ្ញុំបូកគ្នាខ្ញុំខ្ញុំប្រកែអីប្រពន្ធខ្ញុំប្រកែបូកបូកបញ្ចូលគ្នាវាមិនមែនបានតែកូន4ហ្នឹងឯណាណាវាចេញទៅជាផ្ទះចេញទៅជាឡានចេញទៅជាលុយចេញទៅជាក្រុមហ៊ុនចេញទៅជាមុខរបរចេញទៅជាគ្រួសារហើយចេញទៅជាការចែករំលែកដល់សង្គមដល់មនុស្សទៅទៀតអាហ្នឹងដោយសារយើងយើងមើលតែចំណុចល្អហ្នឹងហើយយើងយកចំណុចល្អមកបូកទៅហើយបើមួយថ្ងៃមួយថ្ងៃយើងរវល់តែរឿងកពិចកប៉ុកអង្គកំប៉ុងតិចនៅនេះមិនមិនយល់ចិត្តនៅនោះមិនយល់ចិត្តដល់ពេលយូរយូរទៅរវល់តែរឿងមិនយល់ចិត្តហើយដល់ពេលអញ្ចឹងយើងភ្លេចធ្វើអារឿងដែលគួរឲ្យយល់ចិត្តចុងក្រោយឆ្លោះគ្នាដែរឃើញទេបងប្អូនអាហ្នឹងវាបច្រាស់បាទវាបច្រាស់ខ្ញុំចេះតែយកបទពិសោធន៍មកនិយាយបងប្អូនហើយសង្កេតពីរឿងគ្រួសារជាច្រើនបាទពេលខ្លះយើងប្រហែសរឿងអនាម័យខ្លួនទៅប្រហែសរឿងសេវាកម្មខ្លះចឹងទៅប្រហែសរឿងពាក្យសម្ដីខ្លះទៅប្រហែសរឿងការទំនាក់ទំនងជាមួយសាច់ញាតិបងប្អូនទៅព្រោះព្រោះព្រោះធម្មតាអត់សូវយកចិត្តម៉ាក់ម៉ែឲ្យក្មេកអត់សូវទំនាក់ទំនងជាមួយបងប្អូនទេដល់ពេលមានបញ្ហាឆ្លោះគ្នារវាងប្តីប្រពន្ធឲ្យទៅម៉ែឲ្យក្មេកជួយម៉េចបើកន្លងមកយើងអ្នកខ្លះយកបងប្អូនយកម៉ែឲ្យក្មេកធ្វើសត្រូវហ្នឹងបាទអញ្ចឹងហើយដល់ពេលឆ្លោះគ្នាទៅពឹងម៉ែឲ្យក្មេកម៉េចបើម៉ែឲ្យក្មេកហើយនឹងហើយនឹងគ្រួសារហ្នឹងគាត់បាក់ពួកតែមួយហ្នឹងគាត់មិនមកការពារយើងប៉ុន្តែឧទាហរណ៍ថាបើខ្ញុំគ្រួសារខ្ញុំគាត់មានទំនាក់ទំនងល្អជាមួយបងប្អូនមួយម៉ែឪចឹងទៅបាទដល់ពេលមានបញ្ហាអីមួយដែលអត់សប្បាយចិត្តគាត់ឆ្លោះគ្នាទៅជាមួយយើងទៅហើយដល់ពេលអ្នកដតីបងប្អូននោះសិបាក់ពួកគាត់ទាំងអស់ហ្នឹងឲ្យខ្ញុំទៅធ្វើម៉េចអញ្ចឹងអាហ្នឹងគឺជាចំណុចដែលយើងត្រូវត្រូវគិតគូរទៅយកចិត្តទុកដាក់ដែរពីព្រោះពេលខ្លះមនុស្សខ្ញុំជឿថាមានហេតុផលច្រើនណាស់នៅពេលដែលយើងឈប់វង្វេងហេតុផលល្អណាបាទអញ្ចឹងកន្លែងនេះគឺខ្ញុំចង់និយាយថាតើមិនថាប្តីឬក៏ប្រពន្ធនេះតើយើងជួបគ្នាយើងចាប់ដៃគ្នាយើងរៀបការជាមួយគ្នាក្នុងបុព្វហេតុអីក្នុងបុព្វហេតុអីខ្ញុំលើកឧទាហរណ៍បើខ្ញុំជាមួយគ្រួសារខ្ញុំអត់ជួបគ្នាក្នុងបុព្វហេតុទេមិនដឹងឆ្លោះគ្នាយ៉ាងម៉េចឆ្លោះគ្នាយ៉ាងម៉េចឆ្លោះគ្នាច្រើនណាស់បើអត់បើអត់បុព្វហេតុបាទបើអត់ចាប់ដៃគ្នារៀបការជាមួយគ្នាក្នុងបុព្វហេតុគឺឆ្លោះគ្នាច្រើនហេតុអីបានឆ្លោះគ្នាច្រើនព្រោះខ្ញុំដើរច្រើនបងប្អូនគិតមើលខ្ញុំដើរច្រើនខ្ញុំច័ន្ទអាទិត្យទៅបរៀនគេផងទៅចែករំលែកផងទៅនិយាយទៅនេះនិយាយទៅនោះផងអាហ្នឹងគឺខ្ញុំត្រូវចាយពេលវេលាខ្ញុំច្រើនប៉ុន្តែក្នុងបុព្វហេតុដើម្បីជួយជំរុញលើកទឹកចិត្តជួយអភិវឌ្ឍមនុស្សហើយប្រពន្ធខ្ញុំគាត់គ្រប់គ្រងបេសកកម្មហ្នឹងគាត់មានបុព្វហេតុនឹងដែរអញ្ចឹងពេលខ្លះគាត់មានកំណត់ល្អណាគាត់ស្រាវជ្រាវពីនេះស្រាវជ្រាវពីនោះចឹងទៅគាត់យកមកទៅជែកជាមួយខ្ញុំខ្ញុំយកទៅចែករំលែកបន្តអាហ្នឹងគឺជាគំនិតរបស់គាត់មានន័យថាខ្ញុំច្រៀងតាមការនិពន្ធរបស់គាត់អញ្ចឹងខ្ញុំអ្នកច្រៀងគាត់អ្នកនិពន្ធអញ្ចឹងគាត់ក៏ល្បីដែរគាត់ក៏ចូលរួមបុព្វហេតុនឹងដែរអញ្ចឹងគាត់នៅផ្ទះខ្ញុំទៅនិយាយក៏គាត់សប្បាយចិត្តដែរព្រោះខ្ញុំយកគំនិតគាត់ទៅនិយាយអាហ្នឹងគឺក្នុងបុព្វហេតុហើយបើសិនជាគាត់ការឲ្យជាមួយខ្ញុំគឺក្នុងតែបុព្វហេតុប្តីប្រពន្ធនៅតែអង្គកំប៉ុងនៅហ្នឹងខ្ញុំរវល់ច្រើនហើយរវល់ដើរទៅការងារនៅខាងក្រៅច្រើនអត់ពេលវេលានៅផ្ទះមិនឆ្លោះគ្នាមែនទេបង